សូមយើងបើកគម្ពីរ First Peter 5:6-7 អ្នកដែលជាខ្មែរបាទបាទអានពេត្រុសអ្នកពេត្រុសដូច្នេះជួយឲ្យអ្នករាល់គ្នាបន្ទាបខ្លួននៅក្រោមព្រះហស្តដ៏ពូកែនៃព្រះចុះដើម្បីឲ្យទ្រង់បានបង្កើនអ្នករាល់គ្នាឡើងនៅវេលាកំណត់ហើយជោគទេគ្រប់ទាំងសេចក្តីទុកព្រួយរបស់អ្នករាល់គ្នាទៅលើទ្រង់ព្រះទ្រង់តែយកព្រះទ័យទុកដាក់នឹងអ្នករាល់គ្នាគាត់នឹងនិយាយក្នុងព្រះបន្ទូលបងប្អូនស្ដាប់ខ្មែរមិនច្បាស់បាទសូមអភ័យទោសខ្ញុំគាត់ចេះខ្មែរប៉ុន្តែមិនច្បាស់ទោះទេខ្ញុំសឹងទៅខ្មែរខ្ញុំបតិកតុកខ្ញុំមិនខំនិយាយដែរប៉ុន្តែអត់សូវច្បាស់ឡើយអីខ្ញុំសឹងទៅរឿងហ្នឹងសូមញ៉ែទីថាអរព្រះបាទត្រង់បរិសិទ្ធត្រង់ធំណាត្រង់ស្រឡាញ់យើងគ្រប់គ្នាទៅបីយើងទួយយ៉ាងណាត្រង់មកផែនដីនេះលោកបាទពួកយើងទាំងអស់គ្នាសូមពួកខ្ញុំថ្វាយចិត្តថ្វាយព្រលឹងឲ្យអស់ពីចិត្តដល់ត្រង់សូមព្រមទទួលអ្វីដែលពួកខ្ញុំបានឲ្យទៅត្រង់កូនទាំងអស់គ្នាស្រឡាញ់ត្រង់សូមប្រហោះត្រង់យើងមកនៅជាមួយយើងទាំងអស់គ្នាអរណតិថានៅក្នុងព្រះនាមព្រះយេស៊ូវគ្រីស្ទអាមែនខ្ញុំអរគុណអ្នកអស់គ្នាដែលបានអធិដ្ឋានឲ្យខ្ញុំពេកឆ្នាំមុនដែលខ្ញុំកើតមហារីឥឡូវនេះខ្ញុំធ្វើអីចប់ហើយណាពេលដែលខ្ញុំចង់និយាយពីទីបន្ទិលពីជីវិតខ្ញុំពីមុនទៅដល់ឥឡូវហើយដើម្បីបានអ្វីដែលជំងឺអាក្រក់ណាស់ដែលកើតនៅចំពោះយើងមនុស្សដែលយើងគិតថាជាល្អហើយដើម្បីបានយើងមនុស្សដែលល្អជួបបន្ទះបបាពីទួយតាំងពីខ្ញុំចេះដឹងម្ដាយខ្ញុំនៅប្រសាខ្ញុំនៅពុកខ្ញុំទៅវិហារពីមុនគាត់ធ្លាប់ជាប្រពន្ធប៉ុន្តែព្រះបានប៉ះពាល់គ្រប់ជីវិតគាត់ហើយគាត់តាមព្រះតាំងពីទួយពេលខ្ញុំប្រហែល2-3ឆ្នាំ3ឆ្នាំដល់អាមេរិកពេលទៅមកវិហារអាមេរិកពីទួយខ្ញុំដឹងថាព្រះជាអត់ដឹងថាជាតែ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 យូទៅស្គាល់ព្រះហើយគឺមានប្អូនជីដងមួយឈ្មោះធីតាធីតានាំខ្ញុំឲ្យកុហកច្រើនឲ្យប្លុកមកហើយខ្ញុំធ្វើតាមធីតាពីព្រោះធីតាបងខ្ញុំខ្ញុំគិតថាខ្ញុំត្រូវធ្វើតាមតែពេលជឿព្រះយូទៅខ្ញុំគិតថាខ្ញុំបាក់បងធីតាថាធីតាខ្ញុំមកឡើយជឿព្រះហើយនេះយូរ8ឆ្នាំខ្ញុំថាខ្ញុំលេងកុហកអីតាមពីពេលនេះខ្ញុំខ្លាចជីវិតដល់ព្រះខ្លាចតាំងពីទូចហើយឥឡូវនេះនៅតែខ្លាចជីវិតដល់ព្រះពេលនេះខ្ញុំលេងចង់កុហកខ្ញុំដូរកំណត់ឲ្យកើតជាល្អសន្តោសដែរហើយទៅខ្ញុំគិតថាខ្ញុំមិនធ្វើតាមព្រះហើយមកខ្ញុំនិយាយទៅខ្ញុំពីទូចដែរហើយប្រហែល8 words ឆ្នាំដែរគេថាកូនឯងត្រូវតែខំរៀនឲ្យបានទៅពួកអីទៅពីប្រុសទៅកូនឯងធំឡើងកូនឯងនឹងក៏ការអ្នកផ្សាយរឿងបន្ទូលថាកូននឹងក្របើកូនអត់មានចេះចំណេះកូននឹងក្រហើយថាអូខេ
ចាំខ្ញុំរៀនលើទៅខ្ញុំរៀនខំធ្វើតាមរៀនកើតឆ្មោះអានកើតអានេះខំយ៉ាអីមកកើតនេះនៅខំស្ទូយូកើតនេះអូខេគេអូនេះរេជីស្ទ័រនេះyou got registered nurse to rito nyom to to rien nyom nyom chuop john aloni john pray nyom how get pel na nyom dan ke chan phoe ray na nyom dan tha ke to rien to thoe computer and ke tha mon tha nyom song to pi pro nyom trou nyei cheh ke tha pel khnyom ka che rien view to khnyom chang ធ្វើជាគ្រូបរៀនខ្ញុំមិនដឹងថាខ្ញុំធ្វើជាគ្រូបរៀនឥឡូវទេប៉ុន្តែចង់ឲ្យយើងបើកចិត្តថាទៅមុខឲ្យខ្ញុំទៅរៀនគ្រូបរៀនបានបើនាងអត់ចង់ការនេះគ្រូបរៀនក៏ការខ្ញុំមិនថាអីណាដូចពីម៉ាក់ខ្ញុំមែនចង់ពីម៉ាក់ខ្ញុំខ្ញុំថាហ្នឹងអាហ្នឹងឯងខ្ញុំអីសក់ម៉ាក់ខ្ញុំខ្ញុំធ្វើតាមហ្នឹងឯងខ្ញុំចង់ការនេះគ្រូបរៀនដែរពេលហ្នឹងការគ្នាខ្ញុំការគ្នាទៅតែមកម៉ាក់ខ្ញុំទៅហ្នឹងម៉ាក់ខ្ញុំគេយកសក់ខ្ញុំស្អប់យកសក់គេចេះតែមកកើតចិត្តគេទៅពេលខ្ញុំប្រាប់គេថាអូខ្ញុំជួបម្នាក់បរិសុទ្ធមួយគេថាអូខេគេទៅគេយកហ្នឹងព្រះឲ្យគេយកសក់យកសក់ថាឃើញបរិសុទ្ធមួយកំពុងប្រហែលប៉ាខ្ញុំសាច់ស្បែករាងសពាក់វ៉ែនតាហើយភ្នែកទូញយកអូណូខ្ញុំមិនចង់ការនៅនេះខ្ញុំពេលនេះខ្ញុំមិនចង់ការអាស៊ីខ្ញុំចង់ការកែតែព្រះមិនដូចចិត្តខ្ញុំហៅដូចចិត្តហើយទៅចង់ប្រៃខ្ញុំកេរកភ្នែកទូញពេលមិនទៅខ្ញុំកត់ថាខ្ញុំនៅប្រៃខ្ញុំនឹងផ្សាយជីវិតអ្វីក៏ដោយបើយើងជ្រើសរើសផ្លូវណាពួកខ្ញុំនឹងជ្រើសរើសអ្វីដែលផ្លូវព្រះយេស៊ូវធ្វើម៉េចឲ្យយើងបានផ្សាយដំណឹងទៅគេទាំងអស់គ្នាខ្ញុំខំរៀនទៅធ្វើបាននៅស្ទូមូទៅPennsylvania New Jersey មូទៅ Pennsylvania ឲ្យខ្ញុំរៀនធ្វើជាគ្រូបង្រៀនហើយពេលហ្នឹងខ្ញុំធ្វើការទីទួចពេលខ្ញុំអ្នកធ្វើការជាមួយឯអីទាំងអស់ហើយពេលហ្នឹងទៅរកការងារឯបែកចប់រៀនណារកការងារទៅដល់កលីធ្វើការនៅនោះ and ធ្វើការជាគ្រូកវីលក្រោមមេគ្រូកវីលពេលនិយាយទៅវាបបាក់ពីប្រុសប្រែងខ្ញុំចេះភាសាកូរ៉េនិងភាសាអង់គ្លេសគ្រូកវីលកូរ៉េដូចវិញភ័យខ្លាចបន្តិចចេះតែធ្វើបបាក់ឥឡូវនេះពួកខ្ញុំទៅមូខេតជិតនៅ San Francisco នៅ San Rafael គេធ្វើមេគ្រូកវីលនៅនឹងធ្វើបានបួនឆ្នាំហើយណាហើយទៅឆ្នាំមុនពេលខ្ញុំទៅគ្រូពេទ្យខ្ញុំគ្រូពេទ្យស្រីខ្ញុំថាខ្ញុំវាឈឺខ្នងខ្ញុំទៅឲ្យគេឲ្យមើលខ្ញុំខ្ញុំថាប្រហែលខ្ញុំមានស្គមមួយខាងឆ្វេងវាធំខ្ញុំគិតថាអាស្គមហ្នឹងវាជរុញខ្នងខ្ញុំធ្វើឲ្យឈឺរីតោះខ្ញុំប្រាប់គាត់ថាខ្ញុំត្រូវការអ្នកឯងបោះអាស្បូននឹងចេញទៅខ្ញុំបាត់ឈឺខ្នងហើយរីតោះគ្រូពេទ្យថាចិត្តតែនិយាយមួយចាំគិតមើលក៏មើលថាគាត់ថាអូមែនអ្វីទាំងអស់វាវិជ្ជាទៅខាងស្ដាំពេលតែគាត់ថាចាំយើងមើលអាលើផងយើងមើលបើវាក្រៅចេះច្បាស់បើវាមានអីរឿងឬអត់ពេលទៅមើលទៅគេថតរូបខ្ញុំ
ហើយមានសលេងថាបហាកមហារីថាអូអូពេលទៅគេនៅទៅមើលគេថានាងត្រូវចាំបន្ទប់នោះខ្ញុំគិតថាបើហ្នឹងអូអូមានរឿងធំហើយចិត្តខ្ញុំរៀងភ័យហើយហើយទៅគេថានាងត្រូវជួបគ្រូពេទ្យថាអូខេខ្ញុំគិតថាហៅគេប្រាប់ខ្ញុំទៅប្រាប់ថានាងបហាកមហារីដែរគេត្រូវទៅយកសាច់បន្តិចទៅតែមើលបើកើតមានឬអត់អឺពេលណាខ្ញុំគេថាអូខេបើទួយអត់អីគឺប្រហែលមហារីបើទួយគេអាចវាកាត់យកចេញអត់អីរីទៅគេមើលថាអីរីទៅគេគ្រូពេទ្យប្រាប់ខ្ញុំថាអឺនាងមើលទៅវាអត់ទៅកន្លែងណាផ្សេងឯងគេស្មានទៅក្រំគ្រាកខ្ញុំគេថាមើលទៅអត់ទៅកន្លែងណាផ្សេងឯងនៅតែកន្លែងនោះហើយគេធ្វើ MRI គេថាវាប្រហែល4 cm ថាអូខេវារៀងធំតិច1 cm ប៉ុន្តែអីឯងគេថាវាកាក់បានហើយអត់ត្រូវការធ្វើអីទៀតឯងគេវាកាក់ទៅថាអូខេអរគុណព្រះតែវាមហារីកធម្មតាទូចវាអត់មិនទូចប្រមាណទេប៉ុន្តែវាអត់មានពិបាកច្រើនជាងវាកាក់ហើយខ្ញុំនៅតែទីឋានអាព្រះគម្ពីរបេត្រុសហ្នឹងហើយពេលវាកាក់រួចទៅខ្ញុំថាវាកាក់ទៅពីអស់ទៅកុំឲ្យមានរឿងទៀតកុំឲ្យធ្វើទៅជាហៀងហ្នឹងវាកាក់ទៅពីអស់ទៅហើយស្បូនហ្នឹងវាកាក់ឲ្យអស់តែទៅពីព្រោះខ្លែងវាបើគេមើលទៅវារឹងគេខ្លាចមហារីដែរតែគេទៅគេយកចេញមកដឹងខ្ញុំថាចឹងយកអីទាំងអស់ចេញទៅហើយទៅគេវាកាក់ទៅពីទៅធ្វើនឹងមុនគេគ្រូពេទ្យហ្នឹងថាខ្ញុំសុំទៅនាងអត់មានមានមហារីក1 cm មានមហារីក7.9 cm ចិត្តដល់8ខ្ញុំគិតថាខ្លួនមិនថាមិន MRI ថាតើ4មិនខុសយ៉ាងធំម្ល៉េះគ្រូពេទ្យថាខ្ញុំអត់ដឹងទេធម្មតាខុសប្រហែល1 cm ឬក៏ 1 cm មកខុស4ចឹងគឺអត់ដែរគឺអត់ដែរឃើញអត់ដែរឮឬតើគេថាមានរឿងមួយទៀតពីព្រោះគេក្រណាស្មានថាប្រហែលទៅក្រំគ្រាកខ្ញុំអឺគេមើលទៅវាតែវា positive ដែរសូមមហារីវាក្រណោតកន្លែងនេះវាទៅក្រំគ្រាកខ្ញុំដែរពីព្រោះមហារីវាដើរទៅក្រំគ្រាកគេដឹងបើវាទៅកន្លែងណាផ្សេងបើវាទៅកន្លែងផ្សេងយើងត្រូវធ្វើ chemo យើងគេថាអស់មិនមែនមហារីទូទេមហារីធំរដ្ឋញាមតិឋានចំពោះព្រះខ្ញុំវិធិចិត្តពីប្រកាសថាអូព្រះនៅកាត់វាស្រួយរួចឥឡូវនេះវារឿងធំដុំជាងនឹងពីព្រោះមហារីតែតែទៅកន្លែងផ្សេងមិនអាចទៅកន្លែងណាច្រើនវាមិនទៅតែកន្លែងមួយហ្នឹងឯងខ្ញុំអតិថានខ្ញុំថាព្រះហើយដើម្បីព្រះធ្វើឲ្យការនេះកាត់មកជីវិតខ្ញុំខ្ញុំពីទួយស្លាញ់ព្រះពីទួយប្រាក់គេពីលឹងព្រះធំឡើងក៏ខំធ្វើល្អដើម្បីកូនរស់សម្រាប់ព្រះខ្ញុំមានកូនមានក្រសាខំប្រៀនគេទាំងអស់គ្នាឲ្យតាមព្រះអ្នកណាគេស្គាល់ខ្ញុំដឹងថាខ្ញុំជាជើងព្រះដឹងថាខ្ញុំប្លែកពីគេពីព្រោះខ្ញុំដើរតាមព្រះខ្ញុំធ្វើគំរូដែលជាកូនព្រះហើយដើម្បីបានព្រះអាយកានិកាជីវិតខ្ញុំហេតុអីខ្ញុំចង់ខឹងព្រះខ្ញុំគេថាបើខ្ញុំល្អប៉ុណ្ណេះខំប៉ុណ្ណេះ
ហើយព្រះអត់ຕົកខ្ញុំអត់ថែរក្សាខ្ញុំហើយដល់ពេលរីតព្រះថាហើយអីមើលហេតុអីបានមិនមែនអាចដាក់កូនដាក់អឺហើយស្អីវាយព្រោះវាយណាស់បាយព្រោះវាយ No why not you ហើយតែវាមិនអាចមានដល់នេះឯងយ៉ាហេតុអីបានមែនមិនអាចកាត់ដល់នាងហេតុអីពេលសូមពីព្រោះខ្ញុំស្រឡាញ់មនុស្សទាំងអស់មកពពលោកស្មើគ្នាមិនមានអ្នកណាពិសេសជាងអ្នកណាទេខ្ញុំស្រឡាញ់ទាំងអស់ស្មើគ្នាមានអ្នកផ្សេងកើតមហារីដែរមានអ្នកផ្សេងកើតតាំងពីទូចហើយដល់ពេលមកកូនឯងត្រូវកើតពេលខ្ញុំដឹងថាព្រះតាក់នោះចឹងនៅក្នុងចិត្តខ្ញុំថាអូខេព្រះខ្ញុំសពខ្ញុំព្រមទទួលខ្ញុំព្រមទទួលខ្ញុំនឹងបន្តខ្ញុំសុំមួយថាឲ្យខ្ញុំដឹងពេលខ្ញុំដើរកាត់ក្នុងរបាក់នេះដល់តែកាត់ច្រកនៃសេចក្តីស្លាប់ពេលខ្ញុំតើកាត់ក្នុងមហារីកនេះសូមត្រង់គង់ជាមួយខ្ញុំហើយឲ្យខ្ញុំដឹងថាត្រង់គង់ជាមួយខ្ញុំទោះអីបបាក់យ៉ាងណាឲ្យខ្ញុំដឹងថាត្រង់គង់ជាមួយខ្ញុំខ្ញុំសូមប្រទានអញ្ញាហើយទៅពេលណាខ្ញុំលែងយំសោកខ្ញុំលែងភ័យខ្ញុំលែងខ្វល់ដោយពាក្យដែលត្រង់និយាយថា cast all your anxieties on meday អត់ទេបន្ទប់ day អត់ទេបន្ទប់លើត្រង់ពេលថ្ងៃខ្ញុំគិតថាអូខេទោះបីខ្ញុំតាកាត់ឆ្លងពិបាកយ៉ាងណាខ្ញុំនៅតែព្រះគង់ជាមួយខ្ញុំហើយពេលខ្ញុំទៅវិហារវិញខ្ញុំប្រាប់គេទាំងអស់គ្នាថាឥឡូវនេះខ្ញុំកាត់ចេះហើយប៉ុន្តែខ្ញុំអត់អីហើយខ្ញុំនៅខំនឹងសមាជិកខ្ញុំជ្រៀងហើយគេទាំងអស់គ្នាថាគេឆ្ងល់ហើយគេអស្ចារ្យថាទោះបីខ្ញុំកាត់ទុកបបាយនេះខ្ញុំនៅតែជ្រៀងសរសើរព្រះបានពីព្រោះខ្ញុំដឹងថាព្រះខ្ញុំធំណាស់ព្រះខ្ញុំធំណាស់ពេលខ្ញុំកើតមហារីកហ្នឹងទៅកើតគេទៅឃីម៉ូដបងបបាខ្លាំងគេខ្ញុំត្រូវការធ្វើ3យ៉ាងដបងគេឲ្យ2យ៉ាងដាក់ចូលខ្ញុំមករយៈ2ខែហើយពេលហ្នឹងខ្ញុំមានថ្លើមថ្លើម liver វាស្លាប់ថ្លើមខ្ញុំអាចគេហៅ liver damage ហើយធ្វើឲ្យខ្ញុំឈឺខ្លាំងមែនទេឈឺហើយទៅគ្រូពេទ្យហ្នឹងអត់ទៅដឹងទេណាហើយខ្ញុំក៏ទៅនឹងហេតុអីដែរពេលណាខ្ញុំឡាយតារៀបឲ្យម៉ាខ្ញុំគិតអាយុ80 90ហើយខ្ញុំកំពុងតារៀបឲ្យប្រសាទាំងអស់គឺឲ្យចៅគឺកូនគឺទាំងអស់គ្នាជួបគ្នាក្នុង Las Vegas ជួបតែធំខ្ញុំប្រាប់គ្រូពេទ្យធ្វើម៉េចឲ្យខ្ញុំទៅកន្លែងនឹងបានពីព្រោះខ្ញុំខំរៀននេះមួយឆ្នាំហើយឲ្យគេទាំងអស់គ្នាជួបលៀងជាមួយម៉ាខ្ញុំធ្វើម៉េចឲ្យខ្ញុំទៅដល់គេថាពេទ្យវិញ្ញាណនឹងទៅដល់ពេលខ្ញុំទៅដល់ទៅខ្ញុំគិតថាខ្ញុំទៅ2-3ថ្ងៃមុនខ្ញុំទៅដល់2-3ថ្ងៃមុនខ្ញុំធ្លាក់ខ្លួនឈឺហើយខ្ញុំដឹងហេតុអ្វីពីព្រោះនេះខ្ញុំចាប់ហើយហេតុអ្វីបានខ្ញុំធ្លាក់ខ្លួនឈឺខ្ញុំកាក់រញាបាក់ទៅទៅខ្ញុំប្រាប់រឿងខ្ញុំទៅ emergency room
គេថាអត់អាយទៅនាងឯងអត់អាយទៅជប់លៀងឯងពីព្រោះនាងឈឺនាងមានគីម៉ូនាងប្រហែលក្រុមរឿងអ្វីធំមកគេដឹងរឿងហេតុអីឯងហើយរីទៅគេដាក់ឆ្នាំខ្ញុំដាក់សេរ៉ូមខ្ញុំដាក់អានីបាយោរិកបន5យ៉ាងហើយអា5យ៉ាងហ្នឹងវាគេសួរគ្រូពេទ្យខ្ញុំដែលគ្រូមហារីពេទ្យខ្ញុំហ្នឹងឯងបន្តែគេនៅទៅធ្វើចឹងហើយខ្ញុំឆ្ងល់មិនដាក់អាចឆ្នាំប្រេះព្រោះគេថាគេដឹងហេតុអីបានខ្ញុំក្រំនេះបន្តែគេប្រទៅដាក់ឲ្យវាស្លាប់អ្វីដែលអាចធ្វើខ្ញុំក្រំរួចទៅខ្ញុំពេលហ្នឹងញ៉ាំអីអាបានឯងខ្ញុំគ្រូពេទ្យថានេះញ៉ាំបានឯងថាញ៉ាំតិចតិចឃើញប្រេះខ្ញុំយកមកហូបមកគេស្មានខ្ញុំញ៉ាំប្រេះមកហូបខ្ញុំមកហូបប្រេះខ្ញុំគេថាអូខេវានេះញ៉ាំហូបគេឲ្យទៅថ្ងៃក្រោយខ្ញុំបានទៅជួបម៉ាដែរបន្តែខ្ញុំឡាយទៅទេតើអត់បានញ៉ាំអីមួយថ្ងៃហ្នឹងអត់បានញ៉ាំអីបន្តែព្រះខ្ញុំចិត្តតែអធិដ្ឋានថាព្រះខ្ញុំសុំតែកម្លាំងទៅជួបគ្រូសាស្ត្រខ្ញុំខ្ញុំសុំទៅព្រះថ្ងៃទៅព្រះឲ្យខ្ញុំទៅគេជប់លៀងខ្ញុំដេកនៅក្រេបន្តែជប់លៀងបានបន្តែយើងជប់ទាំងអស់គ្នាថ្ងៃទីមកជប់ខ្ញុំដើរខ្លះខ្លះបានពេលខ្ញុំមកដល់ផ្ទះនេះគេមើលឈាមខ្ញុំហើយគ្រូពេទ្យខ្ញុំគេថាគេឃើញឈាមទៅគេហើយគេឃើញមកខ្ញុំគេថាអូអូវារឿងធំពីព្រោះយើងលេខយើងលេខខ្លោមយើងត្រូវតែ20 30លេខខ្ញុំដល់2700វាខូចមែនទេគេតែគេថាលេខត្រូវតែទៅទេទៅទីពេទ្យខ្ញុំថាខ្ញុំអាចចាំទៅទេគេថាអូខេបើនាងបងនាងគ្រូនាងវាឈឺខែត្រូវទៅទៅពេកបើញ៉ាំអីបានតិចតិចខ្ញុំឲ្យនៅទេពេលណាខលខ្ញុំភ្លាមបើកើតអីបើឈឺអីទៀតវាប្រលេខនាងខ្លាំងណាស់ខ្ញុំថាអូខេឬទៅគេខំខ្ញុំឲ្យឆ្នាំខ្ញុំលេខអញ្ចឹងអញ្ចឹងហើយពេលហ្នឹងខ្ញុំងើបពីក្រែអសរួយឯងទៅទៅបន្ទប់ទឹកឯងពីព្រោះខ្ញុំមានកន្លែងខ្ញុំញ៉ាំអីបានហើយពេលហ្នឹងឯងឲ្យខ្ញុំខ្លួនខ្ញុំវាខ្សោយមែនទេហើយខ្ញុំគេថាអូព្រះអើយបើកូនប្របាក់យ៉ាងណាទៅមុខទៀតបាទវានៅតែចេះកូនអត់ចង់នៅទៅទេបើព្រះអត់ប្រកូនអីកលាំងសូមព្រះមើលតែភាសាកូនខ្ញុំសាខ្ញុំឥប្រខ្ញុំងើបកើតខ្ញុំដាក់កើតអត់ទេបន្តែខ្ញុំអីឯងខ្ញុំទុកចិត្តត្រង់ថាទៅបីខ្ញុំត្រង់លីអភិនេះខ្ញុំក៏មិនអីចិត្តខ្ញុំមិនអីទេហើយទៅអាសរងវាមិនចាប់ឲ្យឆ្នាំថ្លៃហ្នឹងឆ្នាំហ្នឹងមួយពីព្រោះវារ៉ាស់វាពន់មក1000ដុល្លារអេរ៉ាស់អីមកប្រខ្លាច់នឹងប្របាក់ទៅទីពេទ្យអាយខ្ញុំនិយាយទៅខ្ញុំនៅតែថាចេះប្រញាប់ញ៉ាំអីក៏បានញ៉ាំក៏បានប៉ុន្តែប្តីខ្ញុំគេចេះតែជួយប្រសានចិត្តខ្ញុំដែរដូចទៅគ្រូពេទ្យថាត្រូវមើលឆ្នាក់ត្រូវមើលឈាមមួយទៀតខ្លាចវាកើតអីរឿងអីផ្សេងទៀតដែលយើងអត់ដឹងខ្ញុំថាចង់មើលអីចង់មើលបើមានអេសមានអីចឹងខ្ញុំថាអូខេយកឈាមទៅអស់កន្លែងខែទៀតរីទៅថ្ងៃ Christmas មកខ្ញុំមកញាក់ទៅមកប្រាប់ខ្ញុំគេមកដល់រីទៅថ្ងៃ26
គេទូរស័ព្ទមកខ្ញុំគ្រូពេទ្យថាមានកាអេដស៍ខ្ញុំថាម៉េចនិយាយមកដល់ទៀតមើលថាមានកាអេដស៍ថាអីខុសហើយខ្ញុំបានប៉ះអីត្រឹមប៉ះអីខុសអីបានធ្វើអីខុសហេអញ្ចឹងខ្ញុំមើលឈាមម្ដងទៀតអត់ប្រែខ្ញុំឮអញ្ចឹងក៏ភ័យគេតោអា CVS ទៅទីញ៉ាំប្រាប់មើលបើយើងមានអេដស៍ឬអត់150ដុល្លារទេនោះទេអានេះវាថាអត់មេនេះប៉ុន្តែគ្រូពេទ្យថារមេបបាក់ទៅមើលឈាមទៀតឥឡូវវាគេដកឈាមខ្ញុំ20សេរ៉ូមកទូទូចតែ20ខ្ញុំនឹងអស់ហើយតែទៀតព្រោះទៅគេមើលទៅមកតែទៀតគេថាអត់អីអត់មេនេះអត់មានកើតអីចេះខ្ញុំនឹងអស់ឈាមច្រើនមិនឃើញថាអត់បានមានអីទេអូខំតែខាន់ទៀតថាអូ my gosh បាក់រួចទៅគ្រូពេទ្យថាពីព្រោះនាងឥឡូវនេះឈឺខ្លាំងពេកគេឲ្យធ្វើឃីម៉ូគេចាំឲ្យខ្ញុំសារៈ2-3ខែសិនអានសារៈ2-3ខែទៅបានគេឲ្យធ្វើឃីម៉ូយ៉ាងទៀតអាហ្នឹងធ្វើកាត់ធ្វើឃីម៉ូ3ខែទៀតអាហ្នឹងឯងធ្វើអស់សក់ខែខ្ញុំមិនអស់សក់ពីតបភ្នែកតបរៀនដៃនិងខ្មៅអស់លលីងអត់ជួយតែចាំជ្រុះវាដល់គួរដៃខ្ញុំវាស្ពឹកទៅដល់ទៅណេះជើងខ្ញុំក៏ស្ពឹកទាំងអស់ពេលខ្ញុំគេថាអូខេជួយរួចហើយពេលឃីម៉ូជួយរួចគូបេពីមុនថាគាត់ធ្វើឃីម៉ូហើយរួចទៅគាត់ឲ្យខ្ញុំទៅជួបដុកទ័រ radiation ខ្ញុំថាហេតុអីគាត់ថាគ្រាន់តែនិយាយជាមួយគាត់ដល់ខ្ញុំអត់ដឹងទេឥឡូវនេះមកត្រូវការ radiation ថាអីពីមុនថាអត្រូកាឥឡូវនេះប្រហែលត្រូកាខ្ញុំទៅជួបគាត់គាត់ថានាងត្រូវទៅធ្វើថាអូ my gosh ដូចដែរតាំងពីដំបូងគាត់ថាវាស្រួលហើយទៅត្រូកាឃីម៉ូហើយទៅថាអត្រូកា radiation ឥឡូវនេះត្រូកា radiation អាមេគេថាទាំងអស់ចេះតែពាកចេះតែដូរទាំងអស់ចង់ឃើញតែវា like it's okay ព្រះកុំជាមួយខ្ញុំខ្ញុំគាត់ថាអីព្រះកុំជាមួយខ្ញុំចឹង radiation វាមិនឲ្យប្រាំអាទិត្យរាល់ថ្ងៃទៅទីពេទ្យអីគេមិនឆេះកន្លែងហ្នឹងអឺព្រោះខ្ញុំវារៀងខ្លោចវាដូច sunburn ខ្លាំងណា radiation ពេលតែខ្ញុំចាប់ហើយខែ6ថ្ងៃទី30គឺ the last radiation ខ្ញុំមកត្រូវការធ្វើអីទៀតទេខ្ញុំអត់គុំព្រះណាស់តែធ្វើខ្ញុំឲ្យរួចពីណាហើយទៅខ្ញុំគិតថាទៅបែរខ្ញុំលំបាកឯណាហើយដល់ពេលខ្ញុំចង់ខ្ញុំគិតថាណាគេដូចអញ្ចឹងដែរឥឡូវនេះខ្ញុំមិនដូចខ្ញុំមិនសិលាពោទេព្រោះតែសិលាពោគេទៅសេរឿងគេទៅសេមួយនៅក្នុង second corinthians បាទគ្នា second corinthians 12ចំពោះ12ខ5ដល់ខ10ខ្ញុំមានស្វ័យអំណួតពីមនុស្សនោះខ្ញុំមិនបានអួតពីខ្លួនខ្ញុំទេលើកតែពីស្រីកំសោយរបស់ខ្ញុំចេញទោះបើខ្ញុំចង់អួតខ្លួននោះគង់តែមានក្រៅរងងទេត្បិតខ្ញុំនិយាយតាមសេចក្តីពិតប៉ុន្តែខ្ញុំសុខឈប់ស្លេកចុះក្រែងអ្នករកខ្ញុំទុកជាលើកជាងភាពដែលឃើញឬលឺនិយាយពីខ្ញុំហើយក្រែងខ្ញុំក៏មានចិត្តធំដោយព្រោះការបើកសម្ដែងគូរបត់នោះបានជាមានបណ្ណាមួយចាក់មកក្នុងសាច់ឈាមខ្ញុំ
គឺជាទេវតារបស់អរសាតានដែលមកធ្វើទុកខ្ញុំដើម្បីកុំឲ្យខ្ញុំមានចិត្តធំឡើងខ្ញុំបានសូមអង្វរដល់ព្រះអង្គម្ចាស់បីដងឲ្យសេចក្តីនោះថយចេញពីខ្ញុំទៅដែលទ្រង់មានបន្ទូលមកខ្ញុំថាគុណរបស់អញល្មមដល់ឯងហើយត្បិតកម្លាំងអញអាចពេញខ្នាតដោយសេចក្តីកំសោយដូច្នេះខ្ញុំនឹងសួរអួតពីសេចក្តីកំសោយរបស់ខ្ញុំដោយអំណរជាខ្លាំងដើម្បីឲ្យព្រះយេស៊ូវនៃព្រះគ្រីស្ទបានសន្តិទ្ធនៅក្នុងខ្ញុំហើយនោះបានជាខ្ញុំអស់សប្បាយក្នុងការដែលមានសេចក្តីកំសោយក្នុងការដែលគេស្មេះតែវាក្នុងសេចក្តីលំបាកការដែលគេធ្វើទុកបៀតបៀនហើយក្នុងសេចក្តីដែលខ្ញុំត្រូវចង្អៀតចង្អល់ដោយយល់តាមព្រះគ្រីស្ទបាទកាលណាខ្ញុំខ្សោយនោះខ្ញុំមានកម្លាំងចាំចំណានវិញសេវកាប៉ោលគឺជាមនុស្សជូហើយជាមនុស្សរ៉ូម៉ែនពេលហ្នឹងពេលព្រះយេស៊ូវហ្នឹងពួកដែលមានលោកណូរ៉ូម៉ែនហើយជាគណៈជូគឺគេកាត់ថាមនុស្សនៅខ្ពស់គេពីពួកបេនជាមីតពួកគេផារ៉ាស៊ីគេទៅរៀនកន្លែងសារ៉ាលីគេហៅកាមៀលអានេះសារ៉ៃរ៉ាបៃស្គូលយ៉ាងខ្ពស់បំផុតហើយគេកាត់ lawyer ហើយគេនេះ prophetគិតប្រកែណាស់គិតធ្វើគិតខំរៀនពីគណៈព្រះច្រើនហើយគិតអ្នកដែលចោលនឹងថ្មចំសេវិតស្តេផានហើយគិតពេលរួចទៅគិតជាព្រះយេស៊ូវគិតរត់តាមព្រះយេស៊ូវគិតចាក់ការជាសេវិតពូគិតធ្វើគេចិត្តដាក់គុកគិតអ្នកទៅផ្សាយនឹង missionaryជីវិតគឺជីវិតគឺអតិថានអតិថានិងអានថាគឺអតិថានបីដងសុំព្រះឲ្យដកបលានឹងបលានឹងចេញហើយទៅខ្ញុំអានអានហ្នឹងទៅខ្ញុំគិតថាអូខ្ញុំដូចគិតតិចមិនដូចគិតទាំងអស់ហើយដូចគិតខ្លាំងខ្លះខ្លះដែរពីព្រោះពីមុនខ្ញុំធ្លាប់គិតថាខ្ញុំប្រកែកខ្ញុំខ្លាំងហានខ្ញុំឆ្លាតខ្ញុំមនុស្សល្អខ្ញុំជាមនុស្សដែលខំរត់តាមខំរូអាទីខ្ពស់ខ្ញុំចិត្តតែស្វាគមន៍ថាខ្ញុំអត់មានអំណួតរឿងខាងនឹងទេខ្ញុំយកអំណួតពីខាងដែលខ្ញុំខ្សោយហើយព្រះជាកម្លាំងខ្ញុំហើយខ្ញុំឃើញថាទោះបីខ្ញុំកាមហារីនេះខ្ញុំបានដឹងថាពេលនឹងឯងដែលពេលខ្ញុំខ្សោយមែនទេបានខ្ញុំជួបកម្លាំងព្រះបងខ្ញុំដឹងកម្លាំងព្រះដែលធំប៉ុណ្ណាបងខ្ញុំដឹងថាកម្លាំងព្រះអត់មានអីធៀបធៀបនឹងបានទេឥឡូវនេះខ្ញុំដឹងថាព្រះជាព្រះទោះបីខ្ញុំជាយ៉ាងណាព្រះនៅតែជាព្រះខ្ញុំជាមនុស្សទូចខ្ញុំជាមនុស្សតិចទេខ្ញុំមិនអាចថាហេតុអ្វីព្រះបានធ្វើបានដាក់បន្ទុកអាក្រក់នេះចំពោះខ្ញុំហេតុអ្វីពីព្រះសិវិតពោលដែលព្រះគង់ស្រឡាញ់គិតក៏មានទុកលំបាកដែរពាក្យសូមព្រះឲ្យដកបលានឹងចេញហើយព្រះបានដកចេញឲ្យគិតចំណាំថាទ្រង់ជាធំដុំទោះបីយើងខ្សោយទោះយ៉ាងណាព្រះជាកម្លាំងយើងយ៉ាងជីមិនចប់ Sorry បាទម្ដងទៀត 2 Corinthians 4:7
Corinthians again, 4. 17. Buon ka nampel. Okay. បើសិក្សាទុកលំបាកយ៉ាងស្រាលរបស់យើងខ្ញុំដែលនៅតែមួយភ្លេតនេះនោះបង្កើតឲ្យយើងខ្ញុំមានសេចក្តីបង្កើតឲ្យយើងខ្ញុំមានសេរីល្អយ៉ាងធ្ងន់លើសលប់ដល់នៅអកលចេញវិញអ្វីដែលយើងទុកលំបាកគឺនៅតែកន្លែងនេះដែលមកផ្លេកតែពីប្រអប់ផលជំនេះវាធំណាស់ជាងឥឡូវនេះដោយតែយើងកំពុងតែព្រះធំណាស់ជាងទាំងអស់នេះហើយខ្ញុំអរគុណព្រះដែលទៅបីខ្ញុំសារពីណាខ្ញុំរត់ទៅព្រះកម្ពីហើយជឿតាមព្រះកម្ពីហើយធ្វើតាមជឿអស់ពីចិត្តព្រះគុំទៅលើចិត្តខ្ញុំហើយឲ្យខ្ញុំមានសន្តិភាពដឹងថាអ្វីខ្ញុំដើរទៅពេលខ្ញុំមានអីព្រះគុំជឿអរគុណចា៎